លំហាត់ទី7ប្រសិនបើគេភ្ជាប់ CQ RC តជាសេរីទៅតខ្ញុំឆ្លាក់ដែលមានកន្សោមតខ្ញុំខណៈ VT ស្មើនឹង VM sin omega T នោះគេបានកន្សោមចរន្តខណៈគឺគេឲ្យចម្លើយ4ដល់យើងបាទនៅក្នុងលំហាត់នេះគឺគេឲ្យយើងរកកន្សោមចរន្តខណៈ E ស្មើ S នេះទេអញ្ចឹងយើងមាន VVT ស្មើនឹងបាទ VM sin omega T បាទអញ្ចឹងយើងបានចរន្ត E បាទគឺស្មើនឹង EM ដែរ sin omega T បូកនឹង phi បាទស្មើនឹង VM នៅលើ z sin omega T បូក phiបាទដោយ z ស្មើនឹងរឹស z r ការ៉េបូកនឹង z l ដក z c លើកជាការ៉េព្រោះ r l c តជាសេរីបាទអញ្ចឹងយើងអាចជំនួស r z l z c ចូលមកយើងបានស្មើនឹងរឹសឯការ៉េបូកសអិលស្មើអិលអូមេហ្គាសិសេស្មើ1លើសេអូមេហ្គាលើកជាការ៉េយើងយកតម្លៃសិតមកចំនួនទៅនេះវិញមកយើងបានតម្លៃចរន្តខណៈ E ស្មើនឹង VM នៅលើបាទឬឯការ៉េបូកនឹងអិលអូមេហ្គាដកនឹង1នៅលើ C omega លើកជាការ៉េបាទហើយ sin នេះ omega t បូក phi អញ្ចឹងនេះគឺជាចម្លើយដែលត្រឹមត្រូវអញ្ចឹងយើងកលេចទៅមើលនៅក្នុងចម្លើយរបស់យើងចម្លើយត្រឹមត្រូវគឺចម្លើយ C លំហាត់ទី8គណនាតង់ស្យុងប្រសិទ្ធរវាងគោលបូប៊ីននៃសេគ្វី RLC តជាសេរីជ្រើសរើសចម្លើយត្រឹមត្រូវចម្លើយ A 33 V ចម្លើយ B 38.5 V ចម្លើយ C 11 V ចម្លើយ D 27.5 V បាទនៅក្នុងលំហាត់នេះគឺគេសួររក VL បាទតាមរូបមន្តយើង VL ប្រសិទ្ធយើងត្រូវយល់ ZL គុណឲ្យ E បាទម្យ៉ាងអា E យើងនឹងគឺត្រូវយក V សរុបបាទនៅលើ Z ទៅទៀតបាទអញ្ចឹងយើងអាចនិយាយថា VM លើរឹស2លើ Z បាទឬក៏ថាស្មើនឹង VM នៅលើ Z រឹស2ចឹងយើងអាចយក E មកចំនួនចូលលើមកយើងបាន VL ត្រូវយក ZL បាទគុណនឹង VM នៅលើ Z ឬ2ដោយ Z បាទស្មើនឹង Z R ការ៉េបូកនឹង ZL ដក ZC លើកជាការ៉េរូប RC តជាសេរីបាទយើងយក Z មកចំនួនចូលទៅនេះមកយើងបាន VL ស្មើនឹង ZL គុណឲ្យ VM លើ
បាទឫសសិតអេការ៉េបូកសិតអលដកសិតសេលិតជាការ៉េឫស2អញ្ចឹងយើងអាចរកសិតអេសិតអលសិតសេមកពីព្រោះវេអមយើងដឹងហើយបាទដោយសិតអេស្មើនឹងអេបាទគេប្រាក់មកគឺ1គីឡូអូមឬក៏យើងថា10សេគុណនឹង3អូមចំណែកសិតអលត្រូវយកអលគុណនឹងអូមេហ្គាអញ្ចឹងយើងយកអលស្មើនឹង1ហងរី1ហងរីគុណនឹង500មកបានស្មើ500អូមហើយសិតសេស្មើនឹង1លើសេអូមេហ្គាសេស្មើ1មីក្រូអញ្ចឹងយើងបាន1លើមីក្រូ10 16គុណនឹងអូមេហ្គា500អញ្ចឹងយើងត្រឡប់មកនេះដក6នឹង02នៅសល់14លើកលើបូក4បាទបូក4គឺ10000ចែកឲ្យ5ស្មើនឹង2000បាទយើងបាន VL យើងស្មើនឹង ZL ស្មើនឹង500គុណឲ្យនឹង V M ស្មើ140បាទនៅលើឫស ZR ការ៉េស្មើ R ការ៉េដែរបាទ10គុណ3ការ៉េបូកនឹង500ដកនឹង2000ការ៉េបាទឫសហើយគុណនឹងឫស2បាទយើងគណនាលេខនឹងមកយើងឃើញ27.53 volt បាទចឹងចម្លើយដែលត្រឹមត្រូវសម្រាប់លំហាត់នេះគឺចម្លើយ D លំហាត់ទី9នៅពេល frame កង់ចរន្តឆ្លាស់នៃស៊ីគ្វី ALC តជាសេរីថយចុះពាក់កណ្ដាលនោះជ្រើសរើសចម្លើយមួយដែលត្រឹមត្រូវចម្លើយ A អាំពេដងនៃបូប៊ីនកើនឡើង2ដងហើយអាំពេដងនៃកុងដងថយចុះពាក់កណ្ដាលចម្លើយ B អាំពេដងនៃបូប៊ីនកើនឡើង2ដងហើយអាំពេដងនៃកុងដងកើនឡើង2ដងដែរចម្លើយ C អាំពេដងនៃបូប៊ីនថយចុះពាក់កណ្ដាលហើយអាំពេដងនៃកុងដងសតើកើនឡើង2ដងចម្លើយ D អាំពេដងនៃបូប៊ីនថយចុះពាក់កណ្ដាលហើយអាំពីដងនៃកុងដងថយចុះពាក់កណ្ដាលដែរបាទនៅក្នុងលំហាត់នេះដើម្បីឆ្លើយឲ្យបានត្រឹមត្រូវគឺគេនិយាយពីអាំពីដង2គឺបូប៊ីនហើយនិងកុងដងអញ្ចឹងយើងក៏លេខទៅមើលរូបមន្តអាំពីដងរបស់បូប៊ីន ZL គឺយើងអាចនិយាយថាស្មើនឹង L គុណនឹង Omega ដោយសារ Omega នេះស្មើនឹង2 pi s យើងអាចយក L គុណនឹង2 pi sបាទចំណែកឯកុងដងសន្ទើ ZC ស្មើនឹង1លើ C Omega អញ្ចឹងស្មើនឹង1លើ C គុណនឹង2 pi s អញ្ចឹងក្នុងប្រធានគេថា frequency ថយចុះ2ដង frequency ថយចុះ2ដងបាទមានន័យថាវាទៅជាបាទ ZL prime ស្មើនឹង L គុណនឹង2 pi s ថយចុះ2ដងមានន័យថា f លើ2អញ្ចឹងមានន័យថាស្មើនឹង ZL ចែកជា2ចំណែក ZC វិញយើងឃើញថា ZC prime 1លើ C គុណនឹង2 pi s លើ2អញ្ចឹងយើងត្រឡប់2ទៅលើទៅយើងបាន
បាទ2គុណនឹងសិត C បាទអញ្ចឹងយើងឃើញថាសិត L ថយចុះ2ដងសិត C កើនឡើង2ដងដូចនេះចម្លើយដែលត្រឹមត្រូវគឺចម្លើយ C លំហាត់ទី10សៀវភៅ ALC តជាសេរីមានអាំពេដង Z ស្មើ120អូមនិង resistance air ស្មើនឹង64អូមគណនាអានុភាពមធ្យមដែលផ្ទៃក្នុងសៀវភៅនៅពេលដែល V ប្រសិទ្ធស្មើនឹង90វ៉ុលចម្លើយ A 36វ៉ាត់ចម្លើយ B 360វ៉ាត់ចម្លើយ C 100វ៉ាត់និងចម្លើយ D 192វ៉ាត់ក្នុងលំហាត់នេះគឺគេសួររកអានុភាពមធ្យម P អញ្ចឹងតាមរូបមន្តយើង P ស្មើនឹង VE cos φ បាទដោយ E ស្មើនឹង V នៅលើ Z cos φ តាមមេរៀនយើងគឺត្រូវយក Z A នៅលើ Z សមមូលអញ្ចឹងយើងយកមកចំនួនចូលមកវិញមកយើងបាន P ស្មើនឹង V គុណនឹង V នៅលើ Z គុណនឹង Z A នៅលើ Z ស្មើនឹង V ការ៉េគុណនឹង Z A នៅលើ Z ការ៉េបាទនៅក្នុងលំហាត់របស់យើងគឺគេឲ្យ V ស្មើ90វ៉ុល Z A ស្មើនឹង64អូមហើយនឹង Z សមមូលស្មើ120អូមយើងយកតម្លៃនេះមកចំនួនចូលដើម្បីរក P យើងបានបាទតម្លៃ P ស្មើនឹង V ការ៉េ90ការ៉េបាទគុណនឹង Z A 64ចែកនឹង120ការ៉េបាទយើងរកមកឃើញ36វ៉ាត់អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ A លំហាត់ទី11គេភ្ជាប់ sequence AC តជាសេរីដែលមាន R ស្មើនឹង5គីឡូអូម C ស្មើ2មីក្រូហ្វារ៉ាតទៅនឹងតង់ស្យុងឆ្លាស់ដែលមានកន្សោមតង់ស្យុងខណៈ VT ស្មើនឹង170ស៊ីនីស300តេគណនាអានុភាពមធ្យមដែលបានបាត់បង់ចម្លើយ A 0.93 វ៉ាត់ចម្លើយ B 2.60 វ៉ាត់ចម្លើយ C 28.2 វ៉ាត់និងចម្លើយ D 5.20 វ៉ាត់បាទនៅក្នុងលំហាត់នេះគឺគេសួររកអានុភាពមធ្យម P អញ្ចឹងតាមរូបមន្តយើងបាទ P ស្មើនឹង V គុណនឹង E cos φ បាទយើងទាញរកមកដោយ E ស្មើនឹង V នៅលើ Z cos φ តាមដែលរៀនយើងគឺ Z A នៅលើ Z អញ្ចឹងយើងចំនួនចូលមកវិញមកយើងបានP មធ្យមស្មើនឹង V គុណនឹង V នៅលើ Z គុណនឹង Z A នៅលើ Z អញ្ចឹងយើងនឹងបាន V ការ៉េគុណនឹង Z A នៅលើ Z ការ៉េបាទដោយសារ AC តជាសេរីចឹងយើងបាន Z ការ៉េបាទស្មើនឹង Z R ការ៉េបូកនឹង Z C ការ៉េចឹងយើងចំនួនចូលមកវិញមកយើងបាន
វេមធ្យមស្មើនឹងវេការ៉េនៅលើបាទសិតអេការ៉េបូកនឹងសិតសេការ៉េគុណនឹងសិតអេអញ្ចឹងយើងរកសិតសេនិងសិតអេនឹងវេយើងមកជំនួសចូលដោយបាទវេស្មើនឹងវេអមនៅលើ2វេអមយើងគឺគេឲ្យមកស្មើនឹង170បាទអញ្ចឹង170វ៉ុលលើ2ចំណែកឯសិតអេស្មើនឹងអេបាទគឺស្មើនឹង5គីឡូអូមគឺ5គុណ10សេគុណនឹង3អូមសិតសេស្មើនឹង1លើសេអូមីគាចឹងស្មើនឹង1លើសេគឺ2មីក្រូចឹង2គុណ10សេគុណនឹង16ហើយអូមីគាយើងគឺស្មើនឹង300អញ្ចឹងគុណនឹង300យើងលើក16គុណនឹង100នេះសល់14លើកទៅលើបូក4អញ្ចឹង10សេគុណនឹង4ចែកឲ្យ3ពីរដង6អូអញ្ចឹងយើងយកមកចំនួនចូលរកបីវិញយើងបានបាទបីស្មើនឹងវេការ៉េបានន័យថា170ចែកឲ្យឫស2លើកជាការ៉េបាទគុណនឹងសិតអេសិតអេគឺ5គុណ10សេគុណនឹង3លើសិតអេការ៉េ5គុណ10សេគុណនឹង3ការ៉េបូកនឹងសិតសេការ៉េ10សេគុណ4ចែកឲ្យ6ការ៉េបាទយើងគណនាលេខនេះមកយើងឃើញស្មើនឹង 2.61 វ៉ាត់បាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយ3លំហាត់ទី12គេប្រើត្រង់ស្វូអ៊ីដេអាលប្រភេទស៊ូវ៉ុលទ័រដើម្បីដំឡើងតង់ស្យុងពី120វ៉ុលទៅ240វ៉ុលគេដឹងថារបបមធ្យមមាន20ស្ពានិងឆ្លងកាត់ដោយចរន្ត 0.125 អាំពែរគណនាចរន្តអគ្គិសនីក្នុងរបបបឋមចម្លើយ A 0.250 អាំពែរចម្លើយ B 0.025 អាំពែរចម្លើយ C 0.013 អាំពែរនិងចម្លើយ D 0.125 អាំពែរក្នុងលំហាត់នេះគឺគេសួររកចរន្តអគ្គិសនីក្នុងរបបបឋមអ៊ីអងត្រង់ស្វូគឺគុំឡើងពីរបងខ្សែចម្លងពីររបងដាក់ក្បែរគ្នាដែលរបងទី1សម្រាប់តទៅតង់ស្យុងចូលបាទ input មកពីប្រភពបាទដែលគេហៅថារបងបឋមហើយរបងទី2គឺសម្រាប់តទៅតង់ស្យុងចេញបាទចេញយកទៅប្រើប្រាស់ output ដែលគេហៅថារបងមធ្យមបាទពេលតរបងបឋមទៅតង់ស្យុងឆ្លាក់ស៊ីនុយសូអ៊ីតដែលមានហ្វ្រីកង់អេសពេលនោះនឹងកើតមានតង់ស្យុងឆ្លាក់នៅរបងមធ្យមដែលមានហ្វ្រីកង់អេសដូចគ្នាត្រង់ស្វូដំណើរការដោយសាបត្តិភូតបាទ induction electromagnetic បាទពេលដែលយើងតទៅ weather យើងបានរូបមន្ត weather លើ weather ស្មើនឹង under លើ under អញ្ចឹងអានុភាពបាទបើសិនជាគ្មានកំហាទេយើងបាន weather ស្មើ weather បើសិនជាមានកំហាយើងនឹងបានកំហាបាទដែលតា2ត្រូវយក weather ដក weather អញ្ចឹងករណីដែលមានកំហាគឺទិន្នផលវាមិនបាន 100% ទេយើងបាន AD ស្មើនឹង 2D ចែកឲ្យ PR
ឥឡូវយើងងាកមកមើលលំហាត់យើងវិញលំហាត់យើងគឺគេរក x អងអញ្ចឹងគេអត់ប្រាប់ថាមានកំហាទេគេហៅថាតង់ស្វូ ideal អញ្ចឹងកំហាតិចតួចអាចចោលបានអញ្ចឹងយើងបាន p អងស្មើនឹង p ដែរហើយបាទមក p អងស្មើ p ដែរយើងអាចថាសមមូលនឹង v អង e អងស្មើនឹង v ដែរ e ដែរយើងចង់បាន e អងយើងទាញរមកនាំឲ្យ e អងស្មើនឹង v ដែរ t ដែរលើ v អងអញ្ចឹងយើងជំនួសលេខចូលមក v ដែរស្មើ 240 v e ដែរស្មើនឹង 0.125 និង v អងគឺ 120 v បាទយើងកញ្ញាលេខនេះមកយើងឃើញស្មើនឹង 0.250 អំពែបាទដូចនេះចម្លើយដែលត្រឹមត្រូវគឺចម្លើយ A បាទសូមអរគុណសម្រាប់ការយកចិត្តទុកដាក់របស់បងប្អូនទាំងអស់គ្នាតាំងពីដើមដល់ចប់បាទសូមកុំភ្លេច Like Share និង Subscribe ដើម្បីទទួលវីដេអូថ្មីៗបន្តទៀតពី Channel Physics Cambodia